សួស្តីបងប្អូនអរគ្នានៅក្នុងថ្ងៃនេះគឺមានព្យាយាមបានធ្វើការចលនារបស់គាត់មកបន្ថែមជាមួយនឹង AC ថ្មីហើយចំពោះ AC នេះគឺគាត់បានជ្រើសជាមួយនឹង brand Dahua ដែលមានលេខកូដ C8A ដែលមានទំហំបន្តិចក្បាច់ហើយមានកាត់នេះរយៈពេល3ឆ្នាំចេញពីខ្លួនផ្ទាល់តើអញ្ចឹងឲ្យខាត់ពេលយើងធ្វើការ Apple ជាមួយនឹង laptop នេះទាំងអស់គ្នាចំពោះផ្សេងនេះគឺអាចមានថាដីច្រើនមែនទែននៅពេលដាក់បាក់មកដោយសារតាមចាស់គាត់គឺក៏ដល់បានសម្អាតប៉ុណ្ណឹងទេអញ្ចឹងហើយខ្ញុំក៏បានធ្វើការសម្អាតជូនគាត់ក៏ដូចជាដូរទឹកធ្វើមកផាសជូនគាត់ផងដែរហើយចំពោះការឃើញលើធំនេះដែរបើសិនជាអាចបើយើងប្រើបានក្នុងមួយឆ្នាំពីរឆ្នាំនេះគឺយើងអាចធ្វើការយ៉ាងមកសម្អាតម្ដងទៅហើយយើងឲ្យជាជំនាញគាត់ជាអ្នកសម្អាតឲ្យដោយសារតែការសម្អាតនេះដែរគឺវាជួយច្រើនមែនទែនទៅលើ laptop របស់យើងវាអាចធ្វើឲ្យ laptop របស់យើងត្រជាក់ជាងមុនងាយស្រួលប្រើជាងមុនហើយយើងអាចប្រើបានរយៈពេលយូរជាងមុនបាទអញ្ចឹងចំពោះ laptop នេះក៏បានធ្វើការតម្លើងជាមួយនឹង AC Reader ហើយជាមួយនឹងការសម្អាតជូនគាត់ផងដែរ
ជាចុងក្រោយសម្រាប់បងប្អូនដែលមាន laptop ចាស់ៗអាចធ្វើការ upgrade ជាមួយនឹង IC បានដែលវាអាចជួយ laptop របស់យើងលើកចំនួន 2-3 ដងអរគុណច្រើន